hay bông thấy chạy ពងតែតបខមមិនភ្ញៀវនៅក្នុង TikTok ហើយពងមើលខមមិន cắt đâm này anh té TikTok កាន់តែម្នាក់ឯងតាអូន ai dành lại comment thêm luôn à hai អីទេខមមិនឯងខមមិនណា à là xong một sân ăn cái mới chẳng à ប្រម៉ូសិនអត់មកឃើញហ្នឹងមែន cha អូខេមុនប្រម៉ូសិនបច្ចេក liệu một sân món ấy កែ ai da ទេបងប្អូនចាចាប់រៀងមកជុំមកអានេះអត់មកឃើញសូន24សម្រាប់បងប្អូនចង់មែនណាចា ថ្មីតែ ចា mai rồi ថ្មីបោះក្រុមហ៊ុនណាអូនបងកាត់ពីក្រុមហ៊ុនមកក្រុមហ៊ុនដឹកខ្ញុំមកឲ្យដល់ផ្ទះហ្នឹងមិនចឹង ok ចាអូខេសម្រាប់បងប្អូនចង់បានខ្ញុំប្រាប់ការបងប្រចាំខែសិនចាបើបងប្អូនចង់បានជាមួយនៅប្រផិនម៉ូតូមួយគ្រឿងនេះបងប្អូនចំណាយក្នុងមួយថ្ងៃត្រឹមតែ10000រៀល 10000រៀល 10000រៀលគឺបងប្អូនអាចយកជាមួយនៅប្រផិនម៉ូតូយ៉ាម៉ាហាអបេឃីសេរីឆ្នាំ2024 cha ចាហើយបើបងប្អូនចង់បានមលូឯកសារ3មុខសម្រាប់បងប្អូនជាអ្នកធ្វើការអត្តសញ្ញាណប័ណ្ណសបុតកណើតលិខិតបញ្ជាក់ប្រាក់ខែអត់លិខិតបញ្ជាក់ប្រាក់ខែក៏បានមលូបានអ្នកហៅស៊ីឯកសារ2មុខអត្តសញ្ញាណប័ណ្ណនិងសបុតកណើត nó khát dọc bán đấy cha នៅខេត្តបងរំលូបាន25ខេត្តក្រុង ai da ចាហើយបងប្អូនដែលគាត់អ្នកនៅខេត្តបងរំលូសុតបានបាន10ខេត្តជាង năng ngày ហ្នឹងហើយបងប្អូនចង់ដឹងថាខេត្តខ្លួនឯងបងរំលូបានអត់បងប្អូនអាចតាក់ទងមកលេខ Telegram បងប្អូនបន្តមក là xong tay lấy món ấy cha សុំតម្លៃណោះឥឡូវលក់តម្លៃពិសេសខ្ញុំមានលក្ខខណ្ឌមួយបងប្អូនចូលទៅ like page ខ្ញុំផងណាចា năng ngày page មានអក្សរអង់គ្លេសហើយមានអក្សរខ្មែរ ok គឺបងប្អូនឃើញរូបខ្ញុំនៅហ្នឹងហើយចា like page មួយមកចូល comment ថាអូខេលក់ជូនតម្លៃត្រឹមតែ$2500 ai da thu món តម្លៃធូរ bỏ kê á គេ ហ្នឹង មក ហើយ យកមកចាហើយបងប្អូនមានម៉ូតូចាចាំចង់វាយដូរឡើងសេរីបងប្អូនអាច comment បានថាបងប្អូនណាចា